ខ្សែប្រយុទ្ធ Neymar Junior របស់ក្រុមបាល់ទាត់ជម្រើសជាតិ Brazil នឹងទទួលបានវេកាត់បន្ទាប់ពីរងរបួសដាច់សរសៃពួរនិងត្រនាប់ចង្គង់ខាងឆ្វេងអំឡុងការចូលរួមការប្រកួតជួលក្រុមបាល់ទាត់ជម្រើសជាតិរបស់ខ្លួនហើយអាចនឹងអវត្តមានរយៈពេលវែងពីទីលានប្រកួតកីឡាករវ័យ31ឆ្នាំត្រូវបានដឹកជញ្ជូនពីទីលានទាំងទឹកភ្នែកអំឡុងការប្រកួតបរាជ័យ2-0ទល់នឹង Uruguai កាលពីថ្ងៃអង្គារ ដើម្បីបានដេកដួលទៅលើទីលានបន្ទាប់ពីមានការប្រជែងពីគូប្រកួតនៅក្នុងវគ្គទី1នៃការប្រកួតចម្រុះ FIFA World Cup 2026ក្នុងទីក្រុង Montevidéo ប្រទេស Uruguai ខ្សែប្រយុទ្ធដែលឈរនៅកំពូលតារាងអ្នករកគ្រាប់បាល់ច្រើនបំផុតសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលបានប្រឈមនឹងរបួសញំញីជាញឹកញាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ អតិថិតខ្សែប្រយុទ្ធរបស់បាសាបានអវត្តមានក្នុងប្រកួតមួយចំនួនមុនពេលបានបង្ហាញខ្លួនលើកដំបូងសម្រាប់ក្លឹបថ្មីរបស់គេនៅអារ៉ាប៊ីសាអូឌីតអាល់ហ៊ីឡាល់បន្តបិចាយផ្លើគ្នាជាមួយ PSG អំឡុងទីផ្សាររដេកក្តៅ FM Sport ដើម្បីកីឡា